កូនទៅសាលាដឹងតែងាយឆ្លងជំងឺហើយហើយនិស្ស័យជាក្មេងតែងតែចូលចិត្តលេងជាមួយគ្នាហើយយើងក៏អាចខាត់គាត់អត់ឲ្យលេងជាមួយគ្នាបានដែរព្រោះវាជាផ្នែកមួយនៃការលូតលាស់របស់ពួកគាត់អញ្ចឹងថាតើនៅសាលាមានជំងឺអ្វីខ្លះដែលងាយឆ្លងហើយតើយើងអាចការពារពួកគាត់បានដោយវិធីណាខ្លះតោះមកទស្សនាវីដេអូនេះជាមួយអ្នកគ្រូទាំងអស់គ្នាដោយដែលអ្នកទាំងអស់គ្នាបានដឹងហើយថាដើម្បីការពារកូនតូចៗរបស់យើងពីជំងឺឆ្លងនានាក៏ដូចជាឲ្យពួកគាត់មានសុខភាពល្អគឺយើងចាំបាច់ត្រូវតែឲ្យពួកគាត់មានប្រព័ន្ធភាពស៊ាំឬមួយក៏ប្រព័ន្ធការពាររាងកាយរឹងមាំដែលក្នុងនោះវ៉ាក់សាំងគឺពិតជាដើរតួនាទីមួយយ៉ាងសំខាន់នៅក្នុងការជួយការពារពួកគាត់ហើយជាពិសេសនៅពេលដែលពួកគាត់ធំទៅនៅពេលដែលពួកគាត់ចូលរៀនអីផ្សេងៗហ្នឹងវ៉ាក់សាំងហ្នឹងគឺពិតជាដើរតួនាទីមួយយ៉ាងចម្បងដែលការពារពួកគាត់មិនឲ្យឆ្លងជំងឺផ្សេងៗក្នុងនោះពេលដែលចូលរៀនជាទូទៅគឺតែងតែមានជំងឺមួយដែលពេញនិយមជាងគេគឺជំងឺផ្លូវដង្ហើមអញ្ចឹងយើងគួរគប្បីផ្ដល់នៅវ៉ាក់សាំងផ្ដាសាយឬមួយក៏វ៉ាក់សាំងផ្ដាសាយធំ influenza នឹងឯងដែលយើងអាចផ្ដល់ពួកគាត់តាំងពីអាយុ6ខែម្លេះហើយដោយដែលយើងដឹងហើយថានៅពេលដែលពួកគាត់ទៅរៀនតែងតែបើគាត់ចូលរៀនមតីពីទូចៗអីចឹងតែងតែចូលចិត្តកាន់នេះកាន់នោះទៅពីហើយយកមកដាក់ចូលក្នុងមាត់អីជាដើមដែលអាចមានមេរោគវីរុសមួយចំនួនដែលវីរុសដែលបង្កឡើងនៅជំងឺរាកក្អួតច្រើនជាងគេនោះគឺពពួករ៉ូតាវីរុសដែលយើងអាចផ្ដល់ជាវ៉ាក់សាំងការពារនៅអាយុ2ខែម្ដងនិងអាយុ4ខែម្ដងទៀតហើយលើសពីនេះទៅទៀតក៏មានជំងឺមួយចំនួនទៀតដែលងាយស្រួលនៅក្នុងការចម្លងអញ្ចឹងក៏យើងអាចផ្ដល់វ៉ាក់សាំងឲ្យពួកគាត់បានដែរដោយក្នុងនោះមានជំងឺគេហៅថាពងបែកមាត់ដៃជើង EV71 ដែលអាចផ្ដល់ឲ្យបាននៅត្រឹមអាយុ6ខែឡើងហើយក៏មានមួយចំនួនទៀតដូចជាជំងឺរលាកថ្លើមប្រភេទ A និងជំងឺអុតស្វាយផងដែរដូច្នេះហើយទាំងអស់នេះគឺសិតសឹងតែជាវ៉ាក់សាំងដែលសំខាន់ដែលយើងអាចផ្ដល់ឲ្យពួកគាត់បានដើម្បីជួយការពារពួកគាត់កុំឲ្យឆ្លងនៅជំងឺពេលដែលគាត់ចូលរៀនក៏ប៉ុន្តែតាក់ទងជាមួយនឹងការវិភាគនៅក្នុងការចាក់អ្នកគ្រូអត់ចង់រៀបរាប់នៅក្នុងវីដេអូនេះទេពីព្រោះថាក្មេងមួយគឺអាចមានថ្ងៃខែចាក់ខុសៗគ្នាពេលខ្លះកូនយើងសិតតែគ្រុនក្តៅទៅអត់ទាន់បានទៅចាក់ឯងឡេតឬមួយក៏យឺតមួយខែយឺត2ខែឬអញ្ចេះអញ្ចោះអីចឹងអ្នកគ្រូអត់ចង់រៀបរាប់ការវិភាគនៅក្នុងវីដេអូនេះទេចង់ឲ្យអ្នកទាំងអស់គ្នាទៅជួបជាមួយនឹងគ្រូពេទ្យជំនាញវិញដើម្បីគាត់មើលការវិភាគរបស់កូនយើងមួយៗឲ្យបានជាក់ស្ដែងហើយលើសពីនឹងទៅទៀតដើម្បីឲ្យប្រព័ន្ធភាពស៊ាំបានរឹងមាំក៏ពាក់ព័ន្ធជាមួយនឹងគេហៅថាអតិសង្គមប្រាណល្អនៅក្នុងពោះវៀនដែរដែលក្នុងនោះកត្តាដែលសំខាន់បំផុតនោះគឺយើងផ្ដល់ឲ្យកូនញ៉ាំឲ្យបានគ្រប់គ្រាន់ជាពិសេសពពួកបន្លែផ្លែឈើដែលសម្បូរទៅដោយកាកសរសៃពីព្រោះពពួកបន្លែផ្លែឈើដែលសម្បូរទៅដោយកាកសរសៃនឹងហើយវាគឺជា prebiotic ដែលវាដើរតួនាទីជាចំណីរបស់ probiotic ដែលជាអតិសង្គមប្រាណល្អនៅក្នុងពោះវៀនយើងនឹងឯងនៅពេលដែលអតិសង្គមប្រាណល្អនៅក្នុងពោះវៀនរបស់យើងរឹងមាំល្អនោះប្រព័ន្ធភាពស៊ាំក៏រឹងមាំដែរហើយមួយទៀតដែលអ្នកគ្រូចង់ផ្ដាំចុងក្រោយនឹងគឺពាក់ព័ន្ធជាមួយនឹងអនាម័យបានន័យថាបើយើងលាងដៃឲ្យពួកគាត់ជាមួយនឹងទឹកស្លាបមេរោគជាមួយនឹងសាប៊ូឲ្យបានញឹកញាប់ហើយឲ្យបានគេហៅថាត្រឹមត្រូវអញ្ចឹងគឺអាចជួយបញ្ជាពួកគាត់ពីការឆ្លងជំងឺផ្សេងៗអញ្ចឹងអ្នកគ្រូជឿជាក់ថាបន្ទាប់ពីលឺនៅ3ចំណុចនេះហើយទោះបីជាមិនអាចការពារបាន100%បានន័យថាមិនថាកូនទៅសាលាដឹងតែត្រូវមើលវីដេអូអ្នកគ្រូហើយធ្វើតាម3ចំណុចហ្នឹងហើយលែងឈឺទេក៏ប៉ុន្តែយ៉ាងហោចណាស់ក៏វាអាចជួយកាត់បន្ថយបានច្រើនដែរហើយកត្តាមួយចំនួនដែលយើងគួរយល់ដឹងនៅពេលដែលយើងយកកូនទៅចាក់វ៉ាក់សាំងនោះគឺយើងអាចសួរនាំព័ត៌មានមុនហើយសួរពីផលរំខានថាតើពេលចាក់ហើយវាអាចមានផលរំខានអីគេខ្លះហើយជាទូទៅនៅពេលដែលយកទៅចាក់ហ្នឹងគ្រូពេទ្យគឺគេចាប់ផ្ដើមពិនិត្យគាត់ហើយបើសិនជាគាត់មានការឡើងកម្ដៅឬមួយក៏មានបញ្ហាអីណាមួយនោះគេមិនផ្ដល់វ៉ាក់សាំងជូនគាត់ទេអញ្ចឹងកុំភ្លេចណាលោកប៉ាអ្នកម៉ាក់ទាំងអស់បន្ទាប់ពីទស្សនាវីដេអូនេះហើយកុំភ្លេចនាំកូនៗទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នា។